មើលឆ្មាខ្ញុំវាដេកតាំងពីម៉ោង9យប់ស្មានវាមិនបានងើបម្ដងវិញឆ្មាខ្ញុំវាដេកយប់ថ្ងៃឡើងក៏វាដេកនិយាយទៅទូនាទីវាគឺដេកវាអត់មានខ្វល់ពីអីទាំងអស់ក្រៅពីដេកខ្ញុំចង់មានជីវិតដូចវាដល់ហើយមើលខ្ញុំរំខានគេខ្ញុំដឹងខ្ញុំសុំទោសដែលខ្ញុំថតយើងនិយាយរំខានដេកតើចាស់ Hello បងអូនចង់និយាយថាមានបងអូនគាត់សួរថាចាំឆ្មានៅក្នុងបន្ទប់ចឹងបន្ទប់ក៏ខេចអត់ខ្ញុំចង់ប្រាប់ថាប្រាប់ម៉េចនេះកន្លែងដែលយើងរស់នៅមិនថាផ្ទះមិនថាបន្ទប់ទេបងអូនបើយើងខ្ជិលទោះបីអន់ចាំសัตว์ក៏ខេចដូចគ្នានោះចំពោះឆ្មាវាជាសัตว์មួយដែលជ្រុរងអញ្ចឹងបើយើងដាក់ចិត្តថាយើងស្រឡាញ់គាត់ចាំគាត់ដល់យើងអាសាបន្តិចចំពោះឆ្មារបស់ខ្ញុំគាត់ជួយចិត្តហត់លេងពេលដែលគាត់ទៅក្រោមទៅអីចឹងពេលដែលឡើងមកវិញយើងមានកណាត់ហ្វាមសម្រាប់ជូតសម្រាប់មេរោគជូតកតិចដីជូតអីចឹងណាពួកគាត់ជួយចិត្តលោតឡើងលេងលើពូករបស់យើងហ្នឹងអញ្ចឹងដល់យើងរៀងអាសាបន្តិចផ្ទះអីយើងត្រូវអាសាជូតនិយាយទៅបើយើងនិយាយមួយម៉ាត់បើសិនជាយើងខ្ជិលទោះបីអន់ចាំសត្វគឺក៏ខេចដល់គ្នាចង់និយាយចឹងហើយចំពោះកម្រាលពូរបស់ខ្ញុំពីមុនខ្ញុំធ្លាប់ដូរមួយអាទិត្យម្ដងកន្លះខែម្ដងល្អអត់ទេជួនកាលមួយអាទិត្យ2ដងអីត្រូវផ្លាស់ប្ដូររហូតដោយសារឆ្មាវាជ្រុះរោមវាលោតចុះលោតឡើងអីចឹងហ៎បងអូនអញ្ចឹងដល់យើងរៀងហត់បន្តិចហើយចំពោះខ្លួនរបស់គាត់សម្រាប់ឆ្មារបស់ខ្ញុំគឺខ្ញុំអគេថាស្អីសម្រាប់មេរោគស្អីល្អគឺខ្ញុំទិញមកឲ្យម៉ែជេរថ្ងៃអារិនទិញប្រដាប់ប្រដាឆ្មានឹងប្រដាប់លេងមានគ្រប់យ៉ាងដូចកូនមនុស្សចឹងហើយបើទឹកអប់គេវិញមានគ្រប់យ៉ាងអារបៀបដូចក្លិននេះមនុស្ស Channel Sport តែនឹងមានគ្រប់យ៉ាងហ្មងតាកូពីអូខេអរគុណច្រើនបងអូនងាប់ហើយហេតុតែគេប្រុសស្អាតគេចង់ដេកមិនក៏សង្ហាសំខាន់នេះគឺជាកណ្ដាលផ្ទះណាបងប្អូនឆ្មាគេដេកមិនខ្ញុំមិនដឹងទេតែឆ្មាខ្ញុំដេកចឹងដេកយ៉ាមានជាពាក់លុយធនាគារឯបែបថ្ងៃទាំងម៉ែទាំងកូននិយាយចិត្តដេកចេញផ្ទះអ្នកដែលមិនចម្ពាក់លុយធនាគារគឺអ្នកដែលគ្មានគោលដៅគ្មានកងត្រាច្បាស់លាស់ធនាគារមិនឲ្យខ្ចីលុយដូចជាកូនខ្ញុំ។